I had never heard of Victor Palmieri, but I realized immediately that he was someone I wanted to know. I called his representative and said, "Hello, my name is Donald Trump, and I like to buy the city street yard. The simplest approach is often the most effective." ខ្ញុំមិនដែលឮឈ្មោះ Victor Palmieri ទេប៉ុន្តែខ្ញុំចាប់ផ្ដើមយល់ភ្លាមថាគាត់គឺជាមនុស្សដែលខ្ញុំចង់ជួបចង់ស្គាល់ខ្ញុំបានទូរស័ព្ទទៅអ្នកតំណាងគាត់ហើយនិយាយថាសួស្តីខ្ញុំឈ្មោះ Donald Trump ខ្ញុំសុំទិញដីនៅផ្លូវទី60របៀបសាមញ្ញបំផុតជារឿយៗគឺស័ក្តិសិទ្ធិជាងគេបំផុត I think they like my directness and my enthusiasm. I hadn't built anything yet, but what I did have was the willingness to go after seeing that people in a better position than mine wouldn't have considered seeking. ខ្ញុំគិតថាខ្ញុំចូលចិត្តត្រង់ហើយនឹងអារម្មណ៍អន្តរស៊ីវស្រែកខ្ញុំមិនសមអ្វីមួយតាន់ធ្លាប់សមអីមួយបាននៅឡើយទេប៉ុន្តែអ្វីដែលខ្ញុំបានធ្វើនោះពិតអ្វីដែលខ្ញុំពិតជាមាននោះគឺឆន្ទៈដេញតាមយកអ្វីដែលមនុស្សទាំងឡាយដែលស្ថិតនៅក្នុងឋានៈល្អជាងខ្ញុំមិនយកមកពិចារណាដេញតាម I went to meet Victor and we got on very well right from the start. He was a very smooth, attractive guy, an Italian who looked like a boss. I told him how bad the city street yard were, that the neighborhood was in trouble and the city was in trouble, and that I was probably crazy to be interested in the property at all. If you want to buy something, it obviously in your best interest to convince the seller that what he is got isn't worth very much. ខ្ញុំចង់ទៅជួប Victor ហើយយើងចាប់ផ្ដើមស្និទ្ធស្នាលគ្នាតាំងពីដើមទីយើងគាត់គឺជាមនុស្សដែលទន់ភ្លន់មែនទែនហើយតាក់ទាញចិត្តមែនទែនជាអ៊ីតាលីគឺជាជនជាតិអ៊ីតាលីដែលមើលទៅដូចជាមនុស្សមកពីអង់គ្លេសជាអ្នកកាន់ប្រូតេស្តង់ខ្ញុំបានប្រាប់គាត់ថាតើផ្លូវដីនៅផ្លូវទី60ហ្នឹងអាក្រក់យ៉ាងម៉េចនោះគឺតំបន់ជិតខាងដែលមានបញ្ហាហើយសាលាក្រុមក៏កំពុងមានបញ្ហាហើយនោះខ្ញុំប្រហែលជាឡើងឈួតដែលត្រូវចាប់អារម្មណ៍ទៅលើទ្រព្យនោះហើយខ្ញុំមុខតែនឹងឈួតមិនត្រូវចាប់អារម្មណ៍ទៅលើទ្រព្យនោះទាល់តែសោះបើសិនជាលោកអ្នកទិញអ្វីមួយវាជាក់ច្បាស់ណាស់លោកអ្នកវាជាឧត្តមប្រយោជន៍បំផុតរបស់លោកអ្នកដែលត្រូវធ្វើឲ្យអ្នកទិញជឿថាអ្វីដែលលោកអ្នកនឹងយកនោះនឹងទិញនោះអត់មានតម្លៃអីប៉ុន្មានទេ The second thing I told Victor was how incredibly hard it was going to be politically to get zoning approval for such a big piece of undeveloped land. I pointed out that the community board would fight any development and that the process of going before the city planning commission and the board estimate would be endless. រឿងទី2ដែលខ្ញុំប្រាប់ Victor គឺថាតើវាពិបាកនឹងជឿដោយវាមិនដែលថាតាមផ្លូវនយោបាយដីនោះនឹងត្រូវទទួលការអនុម័ត zoning ពីសម្រាប់ដុំអចលនទ្រព្យដែលមិនទាន់អភិវឌ្ឍធំបែបនេះខ្ញុំចង្អុលប្រាប់ថាសហក្រុមប្រឹក្សាសហគមន៍មុខតែនឹងប្រយុទ្ធគម្រោងអភិវឌ្ឍណាមួយហើយនឹងថាដំណើរការនោះនឹងដាក់នៅចំពោះមុខគណៈកម្មការផែនការក្រុង
ហើយនឹងក្រុមប្រឹក្សាវិតម្លៃនឹងមិនចេះចប់មិនចេះហើយ The third thing I did and probably the most important was to sell myself to Victor and his people. I couldn't sell him on my experience or my accomplishment, so instead I sold him on my energy and my enthusiasm. រឿងទី3ដែលខ្ញុំបានធ្វើហើយប្រហែលជារឿងសំខាន់បំផុតនោះគឺត្រូវលក់ខ្ញុំខ្លួនខ្ញុំទៅឲ្យ Victor ហើយនឹងមនុស្សរបស់គាត់ខ្ញុំមិនអាចលក់ទៅឲ្យគាត់លើបទពិសោធន៍របស់ខ្ញុំឬក៏ស្នាដៃរបស់ខ្ញុំបានទេផ្ទុយដូច្នេះផ្ទុយទៅវិញខ្ញុំលក់ទៅឲ្យគាត់លើធម៌ពលរបស់ខ្ញុំនិងភាពស្រាវស្រាវរបស់ខ្ញុំ Victor banked on people and he decided to take a shot on me. He ended up suggesting that I develop not only the city street yard but also the yard on West 34th Street. In truth, I probably oversold myself to him. I had no other choice. I was 27 years old at the time, and I had never built anything in Manhattan, nor had my father much as Victor like me. I don't think he could have justified going with me if he hadn't believed our company was big and powerful. We had no formal name for the company when I met Victor, so I began to call it the Trump Organization. Somehow the word organization made it sound much bigger. Few people knew that the Trump Organization operated out of a couple of tiny offices on Avenue Z in Brooklyn. Victor សង្ឃឹមទៅលើមនុស្សហើយគាត់សម្រេចចិត្តបាញ់យកខ្ញុំយើងគាត់បានបញ្ចប់ដោយឲ្យយោបល់ថាខ្ញុំអភិវឌ្ឍមិនគ្រាន់តែផ្លូវទីដីនៅផ្លូវទី60ប៉ុណ្ណោះទេប៉ុន្តែក៏ថែមទាំងដីនៅផ្លូវទី34ដែរតាមពិតទៅខ្ញុំប្រហែលជាលក់ខ្លួនជ្រុលទៅឲ្យគាត់ខ្ញុំមិនដែលខ្ញុំគ្មានជំរឿនណាផ្សេងពីនេះទេខ្ញុំមានអាយុ27ឆ្នាំនៅពេលនោះហើយខ្ញុំមិនដែលសង់អីបានប៉ុន្តែសោះនៅឡើយនៅម៉ាន់ហាតានហើយប៉ារបស់ខ្ញុំក៏អញ្ចឹងដែរmuch as Victor like me I don't think he could have justified going with me if he hadn't believed our company was big and powerful ដោយដែល Victor ស្រឡាញ់ចូលចិត្តខ្ញុំខ្លាំងប៉ុណ្ណាខ្ញុំក៏មិនគិតបាក់ថាប៉ុណ្ណឹងដែរថាគាត់អាចធ្វើយុទ្ធកម្មដែលទៅជាមួយធ្វើដំណើរទៅរួមគ្នាជាមួយខ្ញុំបើសិនជាគាត់មិនមានជំនឿថាក្រុមហ៊ុនរបស់យើងធំហើយមានអំណាចWe had no formal name for the company when I met Victor, so I began to call it the Trump Organization. Somehow the word organization made it sound much bigger. Few people knew that the Trump Organization operated out of a couple of tiny offices on Avenue Z in Brooklyn. យើងពុំមានឈ្មោះផ្លូវការឯណាសម្រាប់ក្រុមហ៊ុននោះឡើយនៅពេលដែលខ្ញុំបានជួប Victor ដូច្នេះខ្ញុំចាប់ផ្ដើមហៅឈ្មោះក្រុមហ៊ុននោះថាអង្គការត្រាំមិនដឹងយ៉ាងម៉េចពាក្យអង្គការនឹងធ្វើទៅវាស្ដាប់ទៅដូចជាធំធ្វើឲ្យក្រុមហ៊ុននឹងធំជាងមុនច្រើនមនុស្សតិចតួចណាស់ដឹងថាអង្គការត្រាំនឹងដំណើរការចេញពីការិយាល័យទូ2នៅផ្លូវសិតនៅក្នុងទីក្រុង Brooklyn. The other thing I promoted was our relationship with politicians such as Abraham Bim, who was elected mayor of New York in November of 1973. My father did belong to the same Democratic club that Bim came out of, and they did not know each other. Like all developers, my father and I contributed
money to BIM and to other politicians. The simple fact is that contributing money to politicians is very standard and accepted for a New York City developer. We didn't give any more to BIM than a lot of other developers did. In fact, it often seemed to me that perhaps because we knew BIM personally, he almost went out of his way to avoid any apparent that he was doing us any special favor. រឿងមួយទៀតដែលខ្ញុំឡង់សេខ្លួនឯងនោះគឺទំនាក់ទំនងរបស់យើងជាមួយនឹងពួកអ្នកនយោបាយដូចជាអាប់រ៉ាហាំប៊ីនជាដើមដែលជាចៅហ្វាយក្រុងទើបជាប់ឆ្នោតថ្មីនៅក្រុងញូវយ៉កនៅឆ្នាំខែវិច្ឆិកាឆ្នាំ1973ប៉ារបស់ខ្ញុំពិតជាសមាជិករបស់សមាគមប្រជាធិបតេយ្យដូចនោះដែល BIM ABE BIM ចេញមកហើយពួកគាត់ពិតជាស្គាល់គ្នាដូចនឹងអ្នកធ្វើគម្រោងអភិវឌ្ឍអចលនទ្រព្យដទៃទៀតប៉ាខ្ញុំហើយនឹងខ្ញុំបានរួមវិភាគទានលុយទៅឲ្យ BIM ហើយនឹងទៅឲ្យពួកអ្នកនយោបាយដទៃទៀតអង្គហេតុតែសាមញ្ញបំផុតគឺថាការរួមវិភាគទានលុយទៅឲ្យអ្នកនយោបាយគឺជាស្តង់ដារមែនទែនហើយត្រូវទទួលយកដោយពួកអ្នកអភិវឌ្ឍអចលនទ្រព្យក្រុងញូវយ៉កយើងមិនបានឲ្យលើសទៅឲ្យ BIM លើសច្រើនជាងអ្នកអភិវឌ្ឍអចលនទ្រព្យដល់ជាច្រើនដទៃទៀតនោះទេតាមពិតទៅជារឿយៗវាហាក់ចំពោះខ្ញុំវាហាក់ដូចជាថាប្រហែលមកពីយើងស្គាល់ BIM ដោយស្គាល់ខ្លួនហើយដែលសឹងតែដែលគាត់សឹងតែចេញមកការពារចេញមកអះអាងវិធីផ្លូវរបស់គាត់ដើម្បីជៀសវាងពីការបង្ហាញខ្លួនណាមួយថាគាត់កំពុងធ្វើនៅការលំអៀងពិសេសមកលើយើង Instead, I spent most of the 4 years when BIM was mayor trying to promote the West 34th Street site for a convention center. It was by far the best site on the merit, and we eventually got nearby every big name New York City businessman behind us. Still, BIM never came out in support of the site until a few weeks before he left office. Nor did he ever give it his official approval. It was a coach newly elected in 1978 who finally chose our site for the convention center. No one so far as I know has ever suggested that Donald Trump and Ed Koch are close personal friends, but that's getting well ahead of the story. ផ្ទុយទៅវិញខ្ញុំបានចំណាយពេលជិត4ឆ្នាំនៅពេលដែល BIM ជាចៅហ្វាយក្រុងព្យាយាមឡង់សេទីតាំងផ្លូវទី34ខាងលិចសម្រាប់ធ្វើជាមជ្ឈមណ្ឌលសន្ធិមកដល់ពេលនេះវាជាទីតាំងដ៏ល្អបំផុតតាមគុណសម្បត្តិហើយយើងជាថាជាយថាហេតុសឹងតែទទួលបានឈ្មោះរាល់ឈ្មោះថាជាអ្នកជំនួយធំក្រុងញូវយ៉កនៅពីក្រោយយើងទោះយ៉ាងនេះក៏ដោយ BIM មិនដែលចេញមកគ្រប់គ្រងទីតាំងនោះទេទាល់តែ2-3សប្តាហ៍មុនពេលគាត់ចាក់ចេញពីមុខតំណែងឬគាត់មិនដែលផ្ដល់ការយល់ព្រមជាផ្លូវការរបស់គាត់ណាឡើយគឺ Ed Koch ដែលទើបជាប់ឆ្នោតថ្មីនៅក្នុងឆ្នាំ1978ដែលជាចុងក្រោយបានជ្រើសរើសទីតាំងរបស់យើងសម្រាប់មជ្ឈមណ្ឌលសន្ធិគ្មាននរណាម្នាក់មកដល់ពេលនេះដែលខ្ញុំស្គាល់បានធ្លាប់ឲ្យយោបល់ថា Donald Trump និង Ed Koch គឺជាមិត្តភក្តិស្និទ្ធស្នាលនឹងគ្នាប៉ុន្តែរឿងនោះដំណើរការទៅមុខយ៉ាងល្អនៅមុនពេលរឿងសាច់រឿងទាំងមូលBy building a close relationship with Victor from the start, I was able in effect to work for him rather than to be just another buyer. That was terrific for me.
For example, we drew up agreement giving me an exclusive option to possess the city street and city street yard, but subject to zoning, subject to approval by the court, handling the Penn Central bankruptcy, subject to everything except my having to put up any money. The Penn Central even agreed to pay my development costs. It was remarkable in a way the seller paying for the cost or the potential buyer. Still, you have to put it into perspective. What sounds like a stupid deal today was very different at the time when no one wanted to build anything and the city was dying. ដោយសង់បានទំនាក់ទំនងចិត្តដិតជាមួយនឹងវីទ័រតាំងពីដំបូងទីខ្ញុំអាចជាលទ្ធផលធ្វើការឲ្យគាត់ជាជាងគ្រាន់តែធ្វើជាអ្នកទិញម្នាក់ទៀតប៉ុណ្ណោះនោះអស្ចារ្យណាស់សម្រាប់ខ្ញុំជាឧទាហរណ៍យើងបានតាក់តែងកិច្ចសន្យាដែលផ្ដល់ឲ្យខ្ញុំនៅការសិទ្ធិកក់ទុកផ្ដាច់មុខដើម្បីទិញយកផ្លូវទី60ដីនៅផ្លូវចន្លោះពីផ្លូវទី60ទៅផ្លូវទី30ប៉ុន្តែលុះណាតែទទួលបានការzoningការរៀបជាតំបន់ទទួលបានការអនុម័តដោយការសាលក្រមតុលាការទៅលើការខ្សែធនរបស់បងសំត្រាល់ត្រូវស្ថិតលុះណាតែទទួលបានអ្វីសពយ៉ាងលើកលែងតែខ្ញុំដាក់លុយលើកលែងតែខ្ញុំដាក់លុយណាមួយជាចំណែកផ្ទាល់ខ្លួនបងសង្ត្រាល់ថែមទាំងព្រមព្រៀងបង់ថ្លៃចំណាយអភិវឌ្ឍរបស់ខ្ញុំវាគួរឲ្យកត់សម្គាល់តាមរបៀបមួយគឺថាអ្នកលក់បែរជាចេញថ្លៃចំណាយទៅឲ្យអ្នកទិញដែលមានសក្តានុពលតែទោះយ៉ាងនេះក៏ដោយលោកអ្នកត្រូវតែដាក់វាយកមកធ្វើជាទស្សនវិស័យអ្វីដែលស្ដាប់ទៅដូចជាធុរកិច្ចឈួតអញ្ចឹងសម័យនោះគឺខុសគ្នាស្រឡះនៅពេលមួយដែលគ្មាននរណាម្នាក់ចង់សង់អ្វីមួយហើយទីក្រុងកំពុងតែស្លាប់ Palmieri in turn have given me credibility with the press when he was asked by a reporter from Barong why he chose Trump over other. He said, those properties were nothing but a black hole of undefinable risk. We interviewed all kinds of people who were interested in them, none of whom had what seemed like the kind of drive, backing, and imagination that would be necessary. Until this young guy Trump came along, he is almost a throwback to the 19th century as a promoter. He is lighter than life. ជាលទ្ធផលប៉ាមេរីបានជួយផ្ដល់ឲ្យខ្ញុំនៅជំនឿទុកចិត្តជាមួយសារព័ត៌មាននៅពេលដែលគាត់ត្រូវបានចោទសួរដោយអ្នកយកព័ត៌មានពីកាសែតបារុងថាហេតុអីបានជាគាត់ជ្រើសរើសយកត្រាំជាជាងអ្នកដទៃគាត់បាននិយាយថាអាចលនទ្រព្យទាំងនោះគ្មានអ្វីទេក្រៅតែពីប្រហោងខ្មៅរនខ្មៅនៃហានិភ័យដែលមិនអាចកំណត់បានយើងបានសម្ភាសមនុស្សគ្រប់ប្រភេទដែលមានចាប់អារម្មណ៍ទៅលើអាចលនទ្រព្យនោះពុំមាននរណាម្នាក់មាននៅអ្វីដែលហាក់ដូចជាប្រភេទនៃការបដូរផ្ដាច់ការលះបង់ការគ្រប់គ្រងនិងការសម័យដែលចាំបាច់នោះឡើយរហូតតតែយុវជនម្នាក់នេះឈ្មោះត្រាំមកដល់គាត់សឹងតែជាមនុស្សដែលត្រឡប់ទៅរកសតវត្សទី19ជាអ្នកជំរុញឲ្យមានការអភិវឌ្ឍគាត់ធំជាងជីវិតទៅទៀត At one point when I was hyping my plan to the press but in reality getting nowhere a big New York real estate guy told one of my close friends Trump has a great line of sheep but where are the brick and the mortar
នៅក្នុងនៅចំណុចមួយនៅពេលដែលខ្ញុំកំពុងរៀបចំផែនការខ្ញុំដាក់ទៅឲ្យកសែតប៉ុន្តែជាតត្តភាពពិតនោះអត់មានចេញទៅណាគ្មានទៅទីណារួចទេអ្នកអាចលអ្នកទ្របក្រុងញូវយ៉កដ៏ធំម្នាក់បានប្រាប់មិត្តភ័ក្តិជិតដិតរបស់ខ្ញុំម្នាក់ថាតារាំមានដុំអាចដ៏វែងធំប៉ុន្តែឯណាដុំឥតហើយនឹងស៊ីម៉ង I remember being outraged when I heard that and I don't speak to this guy for more than a year but looking back I could see he was right it could all have gone up in smoke if I haven't managed to make one of the first property hope happen if I hadn't finally convinced the city to choose my West 34th Street site for its convention center and then gone on to develop the Grand Yard, I probably be back in Brooklyn today collecting rent. I had a lot riding on those first projects. ខ្ញុំនៅចាំបានថាខំខ្លាំងនៅពេលដែលខ្ញុំបានលឺពាក្យនោះហើយខ្ញុំមិននិយាយរកមនុស្សនេះអស់រយៈពេលជាង1ឆ្នាំប៉ុន្តែដោយស្រឡឹងត្រឡប់ថយក្រោយវិញខ្ញុំអាចមើលឃើញថាគាត់និយាយត្រូវវាទាំងរឿងទាំងអស់នោះអាចបែកឡើងបែកទៅជាផ្សែងភ្លើងទៅវិញបើសិនជាខ្ញុំមិនចាត់ចែងរៀបចំបានធុរកិច្ចមួយណាក្នុងចំណោមគម្រោងណាមួយក្នុងចំណោមគម្រោងដំបងទាំងនោះឲ្យកើតឡើងទេប្រសិនបើខ្ញុំជាចុងបញ្ចប់មិនធ្វើឲ្យសាលាក្រុងជ្រើសរើសយកទីតាំងផ្លូវទី34សម្រាប់មជ្ឈមណ្ឌលសន្ធិរបស់ក្រុងទីនោះហើយបន្តអភិវឌ្ឍទៅជាក្រមយ៉ាខ្ញុំប្រហែលមុខតែត្រឡប់ទៅកាន់ប្រូក្លីនវិញថ្ងៃនេះសម័យនេះប្រមូលលុយតាមអាគារវិញហើយខ្ញុំមានជំនាញយ៉ាងច្រើននៅលើគម្រោងទី1ទាំងនេះ On July 29, 1974, we announced that the Trump organization had secured option to possess the two waterfront sites from the Palm Central, West 59th Street to West 72nd Street, and West 34th Street to West 39th Street at a cost of $62 million, with no money down. The story made the front page of the New York Times. នៅថ្ងៃទី29កក្កដាឆ្នាំ1974យើងបានប្រកាសថាអង្គការត្រាំបានទទួលយកសិទ្ធិកក់ទិញយកទីតាំងនៅទល់មុខទឹកពីប៉ង់សង្ត្រាល់គឺផ្លូវទី59ខាងលិចសន្ធឹងទៅដល់ផ្លូវទី72ខាងលិចហើយនិងផ្លូវទី34ខាងលិចសន្ធឹងទៅដល់ផ្លូវទី39ខាងលិចក្នុងតម្លៃ$62 លានដោយអត់មានដាក់ប្រាក់កក់មុនដោយអត់មានដាក់ប្រាក់តម្កល់មុនរឿងរ៉ាវទាំងនេះបានคล้ายទៅជាទំព័រមុខនៃកាសែត New York Times. My original idea was to build middle income housing on the side at a rent that seemed ridiculously cheap today, $110 to $125 a room, but were considered moderately high at the time. I plan to seek financing from the Michel Lama program, through which the city provides low-interest long-term mortgage and tax abatement to builders. The program had been initiated to encourage middle-income housing. គំនិតដំបូងរបស់ខ្ញុំគឺត្រូវសង់លំនៅឋានដែលសម្រាប់វណ្ណៈកណ្ដាលដែលមានប្រាក់ចំណូលកណ្ដាលនៅលើទីតាំងនោះក្នុងតម្លៃឈ្នួលដែលមើលទៅហាក់ដូចថោកគួរឲ្យចង់សើចសម័យនេះគឺ$110ទៅ$125ក្នុងមួយបន្ទប់ប៉ុន្តែត្រូវបានចាត់ទុកថាជាតម្លៃខ្ពស់សមរម្យនៅពេលនោះខ្ញុំមានគម្រោងនឹងស្វែងរកហិរញ្ញប្បទានពីកម្មវិធី Michel Lama ដែលសាលាក្រុងផ្ដល់ឲ្យនៅការបង់រំលោះ
រយៈពេលវែងការប្រាក់ទាបហើយនឹងការបថយពន្ធទៅឲ្យអ្នកធ្វើសំណង់កម្មវិធីនេះត្រូវបានផ្ដួចផ្ដើមគំនិតដើម្បីលើកទឹកចិត្តលំនៅឋានវណ្ណៈកណ្ដាល The month before our announcement, Victor and I and some of his people met with ABC BIM to sound him out about our development plan. Although he was encouraging from the moment we went public, he refused to take any position until our plan had been considered by city agencies, including the City Planning Commission, the Board of Estimate, and the local community board. He was a politician and he wanted to see which way the wind were blowing before he took a stand. មួយខែមុនពេលសេចក្តីប្រកាសរបស់យើង Victor ហើយនឹងខ្ញុំហើយនឹងមនុស្សរបស់គាត់មួយចំនួនទៀតបានជួបជាមួយនឹង ABCE BIM ដើម្បីធ្វើឲ្យគាត់ស្ដាប់ទៅមានហេតុផលអំពីផែនការអភិវឌ្ឍរបស់យើងទោះបីជាគាត់កំពុងលើកទឹកចិត្តក៏ដោយពីគណៈពេលដែលយើងគណៈពេលដែលយើងចេញទៅប្រកាសជាសាធារណៈគាត់បបែកជាបដិសេធមិនព្រមប្រកាន់គោលជំហរណាមួយរហូតដល់ផែនការរបស់យើងត្រូវបានលើកយកមកពិចារណាដោយទីភ្នាក់ងារក្រុងរួមទាំងគណៈកម្មការផែនការក្រុងក្រុមប្រឹក្សាវិតម្លៃហើយនិងក្រុមប្រឹក្សាសហគមន៍មូលដ្ឋានគាត់គឺជាអ្នកនយោបាយហើយគាត់ចង់មើលឃើញថាផ្លូវណាដែលខ្យល់កំពុងបក់បោកមកមុនពេលគាត់ប្រកាន់យកជំហរ No sooner had I announced my plan publicly than other bidder for the rail yard suddenly came out of the woodwork. Salarien Housing, for example, a company we were partnered with on the Salarien City Housing projects in Brooklyn, make a bid of 150 million contingent on financing and city approval and all the rest. On the face of it, their bid was a lot higher than mine. បន្តិចភ្លាមមកក្រោយពីខ្ញុំបានប្រកាសផែនការនោះជាសាធារណៈពួកអ្នកដេញថ្លៃដទៃទៀតដេញយកអាដីផ្លូវអយស្ម័យយានហ្នឹងភ្លាមនោះចេញមុខពីព្រៃឈើមកជាឧទាហរណ៍ក្រុមហ៊ុនលំនៅឋានសារ៉េតជាក្រុមហ៊ុនមួយដែលយើងបានធ្លាប់ធ្វើជាដៃគូនៅគម្រោងលំនៅឋានទីក្រុងសារ៉េតនៅប្រូក្លីននោះបានដេញថ្លៃឲ្យ$150 លានអាស្រ័យផ្អែកទៅលើហិរញ្ញប្បទាននិងការអនុម័តរបស់សាលាក្រុងហើយនឹងរួមទាំងអស់សរុបទាំងអស់ដទៃទៀតនៅលើផ្ទៃមុខនៃការដេញថ្លៃនោះនៃរឿងនោះការដេញថ្លៃរបស់គេមានតម្លៃខ្ពស់ខ្លាំងជាង